គិតទៅទាំងអស់គ្នាយើងសិតតែមានបុណ្យនាំឲ្យកើតជាមនុស្សហើយនៅសេះសល់បុណ្យដែលមិនទាន់ស្លាប់ដូចជាគៀងដែលនៅសល់ប្រេងបើយើងអស់បុណ្យដូចជាគៀងអស់ប្រេងរលត់ឈឹបទៅប៉ុន្តែបើយើងអុចជាគៀងយើងគង់ដឹងថានៅសល់ប្រហែលទៀតអស់ប្រេងឬក៏បើកឡានណាសល់ប្រហែលទៀតបានអស់សាំង បើជីវិតយើងនេះមើលអត់ឃើញថាអស់ថ្ងៃណាអញ្ចឹងតាន់មិនតាន់អស់សាំងប៉ុនហ្នឹងតាន់នៅមានដង្ហើមដកហ្នឹងត្រូវឆ្លៀតពេលប្រឹងរកទ្រព្យសម្បត្តិខាងក្នុងទ្រព្យសម្បត្តិខាងក្រៅលុយកាក់ផ្ទះសម្បែងហ្នឹងយើងរកដើម្បីចិញ្ចឹមជីវិតជារឿងចាំបាច់ប៉ុន្តែត្រូវដឹងខ្លួនដែរថាទ្រព្យរបស់ទាំងអស់ហ្នឹងយើងស្លាប់ទៅយើងស្ពាយយកទៅអត់បានទេទោះជាមានច្រើនប៉ុណ្ណាក៏ដោយមិនចឹងទាំងអស់គ្នាណាផ្ទះហ្នឹងទុកឲ្យគេទៅលុយកាក់ឯហ្នឹងគេចែកគ្នាអស់ទៅអញ្ចឹងត្រូវរកទ្រព្យសម្បត្តិណាដែលអាចយកទៅតាមខ្លួនបាននៅខាងលោកខាងមុខឧទាហរណ៍ដូចជាការចិញ្ចឹមឪពុកម្ដាយបរិច្ចាគលុយកាក់មើលថែកម្លាំងកាយកម្លាំងចិត្តធ្វើទានជាមួយព្រះសង្ឃអ្នកក្រីក្រពិបាករក្សាសិលកុំឲ្យមានកម្មពៀវរាហើយមានបន្ថែមទឹកចិត្តស្រឡាញ់មេត្តាអ្នកដែលសុំសិលឈ្មោះថាបានធ្វើមហាទានយើងមានលុយធ្វើបុណ្យបានបុណ្យថ្នាក់ទី1ហើយបើអ្នកណាបានយកពុទ្ធពធប្រសង្ឃបន្ទុកក្នុងចិត្តបានបុណ្យថ្នាក់ទី2ពុទ្ធាំងសរណង្កិឆាមិហ្នឹងណាធម្មំសរណង្កិឆាមិសង្ឃាំងសរណង្កិឆាមិសូមដល់ពុទ្ធពធប្រសង្ឃជាទីពឹងទីរលឹកហ្នឹងបានបុណ្យជាងញោមយកលុយធ្វើទានទៀតព្រោះព្រោះដឹងថាជីវិតនេះកើតមកមានទុក្ខណាមកស្មាញណាអញ្ចឹងខ្ញុំសូមយកពុទ្ធពធប្រសង្ឃជាអ្នកនាំផ្លូវជីវិតហ្នឹងឲ្យបានសុខតើនេះទាំងអស់គ្នាណាហ្នឹងហើយអឺបើរាល់ថ្ងៃក្មេងៗគេគេគេថានេះអ្នកនេះ idol គេអ្នកនេះ idol គេអញ្ចឹងណាបើភាសាឲ្យព្រោះជាងហ្នឹងគេហៅ role model មនុស្សហ្នឹងជាគំរូបុគ្គលគំរូណាអញ្ចឹងណាអញ្ចឹងយើងក្នុងជីវិតនេះត្រូវរកអ្នកណាជាបុគ្គលគំរូជាអ្នកអាចនាំផ្លូវយើងឲ្យបានទៅសេចក្តីសុខបានគឺបរតនត្រ័យណាយើងជឿជាក់ថាពុទ្ធនាំយើងឲ្យបានសុខអត់អត់នាំផ្លូវខុសទេអញ្ចឹងណាហើយនឹងមួយទៀតប៉ុនមួយទៀតដែលយើងគិតថាពេលខ្លះអត់សូវឃើញតម្លៃគឺប៉ុនថ្នាក់សិលខ្ញុំអត់បៀតបៀនទេខ្ញុំអត់ធ្វើឲ្យអ្នកដតីក្តៅក្រកាហាយទេបានប៉ុនច្រើនណាស់ណាយល់ណាអញ្ចឹងបើកូនចៅណាមិនទាន់មានសទ្ធាសុំសិលឲ្យរៀនធ្វើទានសិនណាឲ្យដល់ពុទ្ធពធប្រសង្ឃជាទីពឹងទីរលឹកសិនណាចាំថ្ងៃណាមួយសទ្ធាគេពេញបបោគេគេដឹងខ្លួនគេហើយអញរស់នៅកុំឲ្យមានកម្មពៀវរាអីណាតាមួយជាតិហ្នឹងធ្វើម៉េចដល់ថ្ងៃស្លាប់កុំឲ្យជាប់ជំពាក់កម្មពៀអញ្ចឹងណាអញ្ចឹងចូលសិលយកបដ ாய் យល់តើយល់បានចូលបានអញ្ចឹងណាទាំងអស់គ្នាណាហើយដល់ពេលមានសិលបានស្ដាប់ធម៌ស្ដាប់អាទៅសบายចិត្តនឹងធ្វើទានចិញ្ចឹមម៉ែចិញ្ចឹមឪជួយសង្គ្រោះដាក់បាតលោកនឹងគឺថាអឹអញមានទ្រព្យសម្បត្តិខាងក្នុងហើយទ្រព្យសម្បត្តិបុណ្យកុសលនេះចោលលួចមិនបានទេភ្លើងឆេះមិនកើតទេទ្រព្យសម្បត្តិខាងក្រៅភ័យតាមានឡានខ្លាចគេលួចមែនទេញោមតាមានលុយមានកាក់ខ្លាចគេ hack យកអីចឹងទៅវាភ័យចឹងប៉ិនបើមានបុណ្យអត់ភ័យណាច់អត់ខ្លាចណាមក hack បុណ្យយកកើតទេពីព្រោះបុណ្យនឹងនៅណាញោមបុណ្យនោះចេះសបាយអឺមានពេលតនេអញធ្វើបុណ្យទៀតណាតាតន់អញនៅរស់ហានៅសល់ពេលប៉ុណ្ណឹងមានតែយកបុណ្យជាទីពឹងឯងយកអីជាទីពឹងទៅត្រុតត្រោមក្រំគ្រាណារាងកាយនេះមានអីណាញាតិញោមណា នេះនេះយើងទាំងអស់គ្នាហ្នឹងសើមុខអ្នកឈឺទាំងអស់គ្នារួមនឹងអាត្មាផងហ្នឹងសើសើមួយពេទ្យសើស្ពាយថ្នាំហ្នឹងនេះអញញឹមតែមុខទេប៉ុណ្ណាហើយហើយចឹងចឹងយូរយូរទៅវាមានអីនឹងវាមិនមែនត្រឹមតែឈឺទេណាដល់យូរទៅវាវាបាត់ទាំងរូបនឹងទៀតមែនទេញាតិញោមណាហើយទៅយើងពឹងវាអីបានអញ្ចឹងពឹងរបស់ដែលយើងអាចពឹងបានមមទាំជាងហ្នឹងគឺបរតនត្រ័យបុណ្យកុសលទានសិលណាញោមណាអឺដល់ពេលយើងមានបញ្ញាទៅយើងកំណត់ដឹងថាអឺតារាងកាយហ្នឹងថ្ងៃណាក៏ថ្ងៃហ្នឹងចោះតាមដំណើរធម្មជាតិដូចដើមឈើថ្ងៃណាវាងាប់អាហ្នឹងតាមវាទៅណាញាតិញោមណាយើងថែវាប៉ុន្តែអញមួយជាតិនេះអញធ្វើបុណ្យបានច្រើនស្លាប់ក៏ស្លាប់ទៅក៏អស់ចិត្តដែររបៀបអញ្ចឹងណាញាតិញោមណាអាហ្នឹងយើងមានទីពឹងយើងអត់តក់ស្លុតទេណាអនុមោទនា។